ខ្ញុំកាលណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីគោរពនិងជាទីមេត្រីសួស្តីបងប្អូនកូនក្មួយដែលបងប្អូនមហាជនហៅថាជាក្រុមក្មេងទំនើងវីដេអូនេះគឺខ្ញុំកាលណាខ្ញុំសូមលើកយកនៅអំពើប្រព្រឹត្តរបស់បងប្អូនកូនក្មួយដែលមហាជនហៅថាក្មេងទំនើងចូលទៅក្នុងបទល្មើសឃាតកម្មដែលជាបទល្មើសព្រហ្មទណ្ឌតើមានន័យថាម៉េចទៅបទល្មើសឃាតកម្មនោះបទល្មើសឃាតកម្មគឺរាល់អំពើប្រព្រឹត្តរបស់បងប្អូនកូនក្មួយទាំងអស់ជាក្រុមក្មេងទំនើងគឺមានចេតនាចង់ឲ្យជនរងគ្រោះឬក៏គូបដិបករបស់ខ្លួនស្លាប់ហើយដែលជាសកម្មភាពប្រព្រឹត្តនៃយ៉ាងសកម្មរស់រវើកដូចជាការវាយដំបាទកាប់ចាក់ឬក៏ការធ្វើសកម្មភាពយ៉ាងសកម្មជាទីបំផុតនៃភ្លាមនៅក្នុងរង្វង់នៃការប្រព្រឹត្តនៅអំពើហិង្សានោះបាទហើយជាចេតនាទុច្ចរិតមួយគឺថាចង់ឲ្យជនរងគ្រោះស្លាប់និងជនរងគ្រោះនៃស្លាប់ទៅតាមគោលដៅទៅតាមបំណងរបស់ពួកខ្លួនហើយទាំងការប្រើអាវុធឬក៏មិនប្រើអាវុធការប្រើអាវុធនិងការមិនប្រើអាវុធនេះខ្ញុំបានបញ្ជាក់កាលពីវីដេអូមុនហើយថាតើពាក្យអាវុធនេះមានន័យថាម៉េចអាវុធនេះគឺមិនសំដៅតែទៅលើកាំភ្លើងដែលបាញ់ផ្ទុះឬក៏ជាតិផ្ទុះផ្សេងនោះទេឲ្យតែជាឧបករណ៍ប្រើប្រាស់វត្ថុផ្សេងគឺយកមកប្រព្រឹត្តបទល្មើសដើម្បីឲ្យសម្រេចគោលដៅរបស់ខ្លួនពលគឺជនរងគ្រោះស្លាប់នោះហើយគេហៅថាអាវុធឬក៏ជាវត្ថុដែលធ្វើពីរោងចក្រពីធម្មជាតិរបស់វាមកសម្រាប់សម្លាប់បាទនោះហើយគឺជាអាវុធដែរបាទហើយបើសិនជាដៃគូបដិបកឬក៏ជនរងគ្រោះមិនស្លាប់តាមគោលដៅតាមបំណងរបស់ខ្លួនក៏វានៅតែក្នុងបរិបទនៃបទល្មើសឃាតកម្មដដែលគឺវាគ្រាន់តែបដូរបទបន្តិចតួចគឺប៉ុនប៉ងឃាតកម្មបាទប៉ុនប៉ងឃាតកម្មកាលណានិយាយថាឃាតកម្មគឺសំដៅទៅលើឃាតកម្មដោយចេតនាគឺធ្វើសកម្មភាពភ្លាមចង់ឲ្យគូបដិបកឬក៏ដៃគូរបស់ខ្លួនស្លាប់បាទស្លាប់គឺជាករណីឃាតកម្មបើមិនស្លាប់គឺជាករណីប៉ុនប៉ងឃាតកម្មតាមមាត្រា199នៃក្រមព្រហ្មទណ្ឌឆ្នាំ2009បាទនៅក្នុងនៃមាត្រា200សំទោសមាត្រា199នៃក្រមព្រហ្មទណ្ឌនេះកាលណាបងប្អូនកូនក្មួយប្រព្រឹត្តនៅបទល្មើសឬក៏អំពើទាំងឡាយដែលពូឬក៏អ៊ំបានលើកឡើងនេះវាចូលជាបទល្មើសឃាតកម្មគឺត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារណាទោសពន្ធនាគារនេះគឺចាប់ពី10ឆ្នាំទៅ15ឆ្នាំជាប់ពន្ធនាគារក៏ប៉ុន្តែជាឆន្ទានុសិទ្ធិរបស់តុលាការឬក៏ចៅក្រមលោកសម្រាប់ទៅតាមស្ថានភាពជាក់ស្ដែងទី1គឺទៅតាមចរិតនៃការប្រព្រឹត្តថាវាកាចសាហាវវាខូខើវាព្រៃផ្សៃvà vì dùng khungរបៀបម៉េចហើយបុគ្គលិកលក្ខណៈរបស់ជនល្មើសដែលជាក្រុមក្មេងទំនើងហ្នឹងវាបែបណាកលៈទេសៈនៃការប្រព្រឹត្តបទល្មើសហ្នឹងក្នុងក្របខ័ណ្ឌដូចម្ដេចអាហ្នឹងគឺជាការសម្រេចចិត្តរបស់ចៅក្រមតើដាក់ទោសប្រមាណឆ្នាំក្នុងកម្រិតទោសពី10ឆ្នាំទៅ15ឆ្នាំនេះឬក៏ចៅក្រមលោកប្រើឆន្ទានុសិទ្ធិរបៀបម៉េចកម្រិតណាក្នុងការផ្ដល់នៅស្ថានសម្រាលអីអាហ្នឹងស្រេចទៅលោកទេបាទអញ្ចឹងទេសូមបងប្អូនកូនក្មួយប្រុងប្រយ័ត្នឬក៏កុំធ្វើអំពើល្មើសនោះតែម្ដងឬជិះឲ្យផុតពីអំពើល្មើសតែម្ដងជារួមត្រឡប់មកវិញគឺមហាជនបាទបានបង្ហាញឆន្ទៈហើយបាទគឺមិនចង់ឃើញអំពើល្មើសច្បាប់ទាំងឡាយទេក្នុងមូលដ្ឋានក្នុងសង្គមចង់ឃើញអំពើល្អបាទមនុស្សម្នាក់ប្រព្រឹត្តនៅអំពើល្អទាំងអស់ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាឬក៏បងប្អូនកូនក្មួយទាំងអស់ធ្វើនៅអំពើល្អប្រព្រឹត្តនៅអំពើល្អមិនមែនជាអំពើខុសច្បាប់មួយទៀតគឺបងប្អូនមហាជនទាំងអស់គឺមិនគ្រប់គ្រងទេអំពើទំនើងបាទអំពើទំនើងសកម្មភាពទំនើងហើយក៏ឆ្លុះបញ្ចាំងថាមិនគ្រប់គ្រងដែរក្រុមក្មេងទំនើងដូច្នេះវាឆ្លុះបញ្ចាំងត្រឡប់វិញថាបងប្អូនកូនក្មួយមិនត្រូវប្រព្រឹត្តនៅអំពើទំនើងគ្រប់កម្រិតគ្រប់ថ្នាក់នោះឡើយទោះអំពើទំនើងនោះវាស្រាលមិនទាន់ចូលជាបទល្មើសព្រហ្មទណ្ឌក៏ដោយក៏មហាជនមិនចង់ឃើញមិនចង់បានមិនគ្រប់គ្រងទេហើយបើចូលជាបទល្មើសព្រហ្មទណ្ឌទៅទៀតនោះគឺកាន់តែមហាជនលែងគ្រប់គ្រងហើយលោកជំរុញឲ្យអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ហើយបាទហ្នឹងហើយមួយទៀតគឺការអនុវត្តច្បាប់របស់សមាជិកគឺប្រើវិធានការក្តៅតាមជំនាញតាមនីតិវិធីតាមច្បាប់បាទគឺមិនអាចលើកលែងបានជាដាច់ខាតហើយបើសិនជាចូលក្របខ័ណ្ឌបទល្មើសព្រហ្មទណ្ឌកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដែលតុលាការលោកនឹងអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់បំផុតតឹងរឹងបំផុតទៅទៀតដើម្បីផ្ដន់ទោសដាក់ពន្ធនាគារឬក៏ទោសណាមួយទៅតាមការសម្រេចរបស់តុលាការបាទហើយសូមផ្ញើសារទៅបងប្អូនកូនក្មួយអាណាព្យាបាលរបស់បងប្អូនកូនក្មួយឬក៏អ្នកដែលពាក់ព័ន្ធ
ជាមួយនឹងបងកូនក្មួយដែលហៅថាក្មេងទំនើងនោះគឺសូមពិចារណាបញ្ឈប់សកម្មភាពជាបន្ទាន់ពីព្រោះវិធានការក្តៅបាទតឹងរឹងហើយក៏ថ្នាក់ដឹកនាំនិងក្រសួងស្ថាប័នជំនាញកំពុងតែពិនិត្យទស្សនវិជ្ជាច្បាប់ដើម្បីដាក់ទោសទណ្ឌឲ្យធ្ងន់ជាងមុនទៅលើក្រុមក្មេងទំនើងដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌដាក់ស្ថានទម្ងន់ទោសចំពោះក្មួយក្រុមក្មេងទំនើងដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌក្នុងចរិតកាយសាហាវយំឃ្លោងព្រៃផ្សៃអមនុស្សធម៌ប្រព្រឹត្តដដែលមិនរៀងចាលមិនខ្លាចរអាក៏ថ្នាក់ដឹកនាំកំពុងតែពិនិត្យទស្សនវិជ្ជាច្បាប់ផងដែរនេះជាសារក្រើនរំលឹកដល់បងប្អូនកូនក្មួយទាំងអស់ឲ្យបានជ្រាបបាទជៀសវាងការអនុវត្តទៅបាទជាបងប្អូនកូនក្មួយឬក៏អ្នកពាក់ព័ន្ធនឹងបងប្អូនកូនក្មួយណាបន្ទោសសមត្ថកិច្ចបន្ទោសតុលាការទៅវិញបាទមួយទៀតគឺមុននឹងបងប្អូនកូនក្មួយប្រព្រឹត្តនៅអំពើទំនើងឬក៏បទល្មើសព្រហ្មទណ្ឌណាមួយបាទដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌគឺបងប្អូនកូនក្មួយត្រូវនឹកថាពេលដែលប្រទេសជិតខាងឈ្លានពានយើងឈឺចាប់ប៉ុណ្ណាយើងក្តៅក្រហាយប៉ុណ្ណាហើយយើងសាមគ្គីគ្នាប៉ុណ្ណាពេលនោះអញ្ចឹងយើងមិនគួរប្រើរូបភាពជាក្រុមក្មេងទំនើងដើម្បីវាយកាប់ចាក់គ្នាបង្កអសន្តិសុខក្នុងមូលដ្ឋានក្នុងសង្គមដែលធ្វើឲ្យបែកបាក់សាមគ្គីឬក៏ស្មារតីពលឹងជាខ្មែរតែមួយទេបាទយើងមិនគួរយកខ្មែរនិងខ្មែរធ្វើជាសត្រូវតាមរូបភាពនៃក្រុមក្មេងទំនើងបែបនេះទេយើងគួរតែសាមគ្គីគ្នាហើយខិតខំប្រឹងប្រែងរៀនសូត្រចូលរួមនៅក្នុងសកម្មភាពសង្គមបាទការងារសង្គមច្រើនណាស់ដែលបងប្អូនកូនក្មួយអាចចូលរួមបានហើយនឹងការសិក្សានៅជំនាញផ្សេងដើម្បីដើរទាន់សង្គមបច្ចេកវិទ្យា Digital នាពេលបច្ចុប្បន្ននេះបើបងប្អូនបដិបដោយបងប្អូនទេគឺជាអ្នកលំបាកមុនគេបន្ទាប់មកគ្រួសារទទួលបន្ទុកបន្ទាប់មកសង្គមក៏ទទួលនៅបន្ទុកដោយសារតែអំពើរបស់បងប្អូនដែរក៏ប៉ុន្តែលទ្ធផលបន្តមកទៀតនោះកូនរបស់បងប្អូនក្មួយចៅរបស់បងប្អូនរបស់ក្មួយនឹងកាន់តែលំបាកជាងក្មួយ10 20 30ដងទៅទៀតជាងប្អូន10 20 30ដងទៅទៀតចឹងទេចំកាលណាខ្ញុំសូមអនុញ្ញាតបញ្ចប់ប៉ុណ្ណឹងចុះពាក់ព័ន្ធទៅនឹងសកម្មភាពរបស់បងប្អូនកូនក្មួយដែលមហាជនហៅថាក្រុមក្មេងទំនើងប្រព្រឹត្តអំពើដែលចូលទៅជាបទល្មើសព្រហ្មទណ្ឌគឺឃាតកម្មគឺត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារចន្លោះពី10ឆ្នាំទៅ15ឆ្នាំដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌឆ្នាំ2009មាត្រា199ខ្ញុំកាលណាខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមគោរពលា